រដ្ឋរងគ្រោះមិនទៅធ្វើបានដីកាត់ឈឿលរបស់សម្តេចឯកជោចោតលោកសុកហៃថាកំពុងបំផ្លាញគោលនយោបាយរីរដ្ឋថាភិบาลកម្ពុជាប្រជាពលរដ្ឋរងគ្រោះរឿងដីកាត់ឈឿលដែលប្រមុខរីរដ្ឋថាភិบาลកម្ពុជាសម្តេចឯកហ៊ុនសែននាយករដ្ឋមន្ត្រីប្រកាសកាលពីថ្ងៃទី27ខែឧសភាឆ្នាំ2022 អាយញ្ញាធោពះពួននៅតាមតំបន់ជាប់បឹងទន្លេសាបចោះសិក្សាដីជាក់ស្ដែងរបស់ប្រជាពលរដ្ឋស្ថិតនៅក្នុងតំបន់2និងតំបន់3នៃបឹងទន្លេសាបដើម្បីធ្វើការកាត់ជ្រៀលជូនប្រជាពលរដ្ឋនៅទីនោះថាលោកអភិបាលរងខេត្តសុកហៃបានក compung ការទូនីតិជាថ្នាក់ដឹកនាំនៃគណៈកម្មការថ្នាក់ខេត្តចោះវោហវែងដីកាត់ជ្រៀល compung ធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់គោលនយោបាយរបស់រាជរដ្ឋាភិបាលដែលបានដាក់ចេញប្រជាពលរដ្ឋរស់នៅតំបន់កាត់ជ្រៀលវាលស្រងែប อาองนแท គណៈកម្មការថ្នាក់ខេត្តដែលដឹកនាំដោយលោកសុកហៃគ្មានដំណាភៀបនិងមានភៀបយុទ្ធធរក្នុងការចុះវាស់វែងដីនៅตำบลកាត់ឆ្លឿជូនប្រជាពលរដ្ឋពិតប្រាកដនោះឡើយពលគឺប្រជាពលរដ្ឋជាម្ចាស់ដីដើមមិនទទួលបានដីកាត់ឆ្លឿពីប្រមុខរដ្ឋាភិបាលទេតែផ្ទុយទៅវិញក្រុមឈ្មួញមានលុយមានអំណាចនិងមន្ត្រីរដ្ឋបាលខេត្តមួយចំនួនដែលជាបកពួករបស់លោកសុកហៃបែរជាទទួលបានការវាស់វែងដីកាត់ឆ្លឿនោះយ៉ាងលឿនហើយដីរបស់ ប្រជាពលរដ្ឋមួយចំនួនធំត្រូវបានគណៈកម្មការថ្នាក់ខេត្តមួយនេះបង្កកទូក មិនធ្វើការវោះវែងកាត់ឈើឲ្យបានទាន់ពេលវេលាទេបន្តែមលើនេះប្រជាពលរដ្ឋរងគ្រោះទាំងនោះអះអាងថាអញ្ញាធរខេតបានប្រើកម្លាំងសម្បត្តិកិច្ចជំរោះចោរហាមខាត់គំរាមកំហែងមិនឲ្យប្រជាពលរដ្ឋនាំគ្នាទៅជួរសលដីរបស់ខ្លួននោះឡើយចំណែកប្រភពគៀកចិត្តនឹងរដ្ឋបាលខេត្តកំពង់ធំបានបង្ហើបប្រាប់ SBM News ដោយសុំមិនបញ្បង្ហាញអត្តសញ្ញាណកាលពីពេលថ្មីៗនេះថាលោកអភិបាលរងខេត្តសុកហៃជាមនុស្សមានឥទ្ធិពលនិងមានអំណាចខ្លាំង ជាជួររដ្ឋបាលខេត្តបន្ទាប់ពីអាយ៉ីដាំសុកលូអភិបាលខេត្តចាស់ផ្លាស់ទៅកាន់តํานိုင်းនៅឯខេត្តផ្សេងទៀតខណៈអាយ៉ីដាំងួនរតនា អភិបាលខេត្តដែលទៅនឹងមកកាន់ដំណែងថ្មីនៅមិនទាន់ក្តាប់ការងារបត់ល្មើសមួយចំនួនដែលក្រុមលោកសុកហៃនឹងបាក់ពួកបានប្រព្រឹត្តនេះពេកគន្លងមកហើយដូច្នេះទៅបលោកអភិបាលរងខេត្តរូបនេះអាចធ្វើភូចធ្វើភ្លៀងបានស្រាច់តែចិត្តប្រើល្បិចស្ពិនភ្នែកឯឧត្តមអភិបាលខេត្តកំពង់ធំថ្មីបានជជែកប្រជាពលរដ្ឋដែលជាម្ចាស់ដីដ ாம் នោះថាពួកគេភ័ន្តច្រឡំហើយនាំគ្នាមកទាមទារដីរបស់រដ្ឋថាជាជ័យឲ្យពួកគេតែធីតពិតប្រជាពលរដ្ឋទាំងនោះ នាំគ្នាទាមទារដីរបស់ខ្លួនដែលបានទៅអាស្រ័យផលយូរឆ្នាំមកហើយត្រូវបានប្រមុខរាជរដ្ឋាភិបាលសម្តេចឌីជោហ៊ុនសែននាយករដ្ឋមន្ត្រីប្រកាសកាត់ឈើឲ្យប្រើប្រាស់អាស្រ័យផលមិនមែនជាការចៃដីនោះឡើយប្រពន្ធខាងលើបន្តថាបច្ចុប្បន្នអាយ៉ាដមអភិបាលខេត្តភ្មីក៏ឈឺក្បាលនឹងរឿងដីកាត់ឈើនេះដែរព្រោះមានប្រជាពលរដ្ឋជាច្រើនប្តឹងមករដ្ឋបាលខេត្តនេះមិនទាន់រួបក្រុមប្រជាពលរដ្ឋមួយចំនួនដែលក្រុមលោកអភិបាលរងខេត្តសុកហៃទប់ស្កាត់ពួក គេមិនអោយនាំគ្នាឡើងមកប្តឹងដល់សាលាខេត្តនឹងទៅរៀបធានីភ្នំពេញផងលោកសុកហៃជាអភិបាលរងខេត្តមនេយ៍ដែលពូកែរៀបចំសេណារីយ៉ូក្នុងការទុបស្កាត់ប្រជាពលរដ្ឋលើចំនួនដីធ្លីព្រោះអភិបាលរងខេត្តរូបនេះធ្លាប់ជីមេធីវីអាចដឹងការងាររាក់ជ្រៅមួយចំនួនដែលពលរដ្ឋមិនអាចគិតឃើញដល់ចេះស្ដែងថ្មីថ្មីនេះលោកសុកហៃបានប្តឹងប្រជាពលរដ្ឋមនេយ៍ពីបាត់បរិហារបង្កាច់គេទៀមទាប្រាក់សំណង150000ដុល្លារអមេរិក តាមប័យកំរៀងប្រជាពលរដ្ឋឯទៀតដែលមានបំងចង់ប្តឹងលោកទៅសំដេចឯកជោនិងគណៈកម្មការធនៈជាតិយ៉ាងណាប្រជាពលរដ្ឋនៅខេត្តកំពង់ធំបាននាំគ្នានិយាយថាពួកគេមិនភ័យខ្លាចនឹងការកំរៀងរបស់លោកសុកហៃទេព្រោះដៃកាត់ឆ្វ iel ទាំងនោះពិតណាស់គឺពួកគេបានទៅអាស្រ័យផលតាំងពីឆ្នាំ2007ហើយបានប្រកុលជូនរដ្ឋបាលខេត្តតាមការអំពីវនីយរបស់សំដេចឯកជោចុះពេលដែលសំដេចឯកជោនាយករដ្ឋមន្ត្រីប្រកាសកាត់ឆ្វ iel ចៃជូនប្រជាពលរដ្ឋហើយឲ្យវិញបាន ជាប្រជាពលរដ្ឋពួក ਲੋ កមិនទទួលបានដីកាត់ឆ្វ iel ទាំងនោះបាយជាក្រុមឈ្មួញទុច្ចរិតមួយចំនួនដែលមានលុយមានអំណាចទៅទទួលបានដីកាត់ឆ្វ iel របស់សម្ដេចដឹកជោទៅវិញពួកគេទាំងនោះបាននាំគ្នាចូលទៅឈូសឆាយផ្ជូររស់ដាក់ដុសស្រូវលឹបដីរបស់ប្រជាពលរដ្ឋម្ចាស់ដើមតើវាយុត្តិធម៌ដែរឬទេផ្ទុយទៅវិញសកម្មភាពរបស់លោកអភិបាលរងខេត្តសុកហៃនៅពេលនេះកំពុងតែបំផ្លាញគោលនយោបាយដ៏ល្អរបស់រដ្ឋាភិបាលកម្ពុជាដែលជានិច្ចកាលតែងតែកត់ គូផបប្រយោជន៍ប្រជាពលរដ្ឋជាធំ